សមាជិកក្រុម Blackpink Jisoo នឹងចេញបទចម្រៀង Solo របស់នាងថ្មីថ្មីនេះ Jisoo ដែលជាសមាជិកក្រុម Blackpink នឹងបានប្រកាសថានាងកំពុងថត MV Solo ដែលជាបទចម្រៀងទោលដំបូងគេបង្អស់របស់នាងព័ត៌មាននេះពួកឯអ្នកគាំទ្ររបស់នាងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមិនតែប៉ុណ្ណោះនៅថ្ងៃទី21ផលិតកម្ម YG Entertainment ពួកយើងនឹងកំពុងថត MV សម្រាប់បទចម្រៀងទោលរបស់ Jisoo នៅក្រៅប្រទេសពួកយើងបានខិតខំនឹងវិនិយោគប្រាក់អស់ជាច្រើនសម្រាប់ផលិតបទចម្រៀងទោលថ្មីរបស់ Jisoo ដែលជាសមាជិករបស់ក្រុម Blackpink មិនធ្លាប់មានពីមុនមកពួកយើងក៏បានពិចារណាពីការថត MV ទោលរបស់ Jisoo ដែលមានសិល្បករជាច្រើនចូលរួមផងដែរដូច្នេះកុំភ្លេចរង់ចាំទស្សនាបទចម្រៀងទោលរបស់ Jisoo ក្នុងពេលឆាប់ៗនេះផលិតកម្ម YG បានបញ្ជាក់ទៀតថា Jisooបច្ចុប្បន្នកំពុងតែធ្វើការលើគម្រោងនេះផ្ទាល់តែម្ដងដើម្បីរក្សាការសន្យារបស់នាងជាមួយអ្នកគាំទ្រថាមិនឲ្យអ្នកគាំទ្ររបស់នាងខកបំណងឡើយទោះបីជានាងមមាញឹកជាមួយនឹង World Tour របស់នាងក៏ដោយបើយោងតាមផលិតកម្ម YG បានឲ្យដឹងថានាងនៅតែខិតខំថតដើម្បីបន្ថែមបំពេញនៅចំណុចខ្វះខាតផ្សេងៗទៀតក្នុងគម្រោងបទចម្រៀងទោលមួយនេះជាពិសេសគឺចង់ពង្រឹងបទចម្រៀងទូនេះឲ្យកាន់តែមានភាពទាក់ទាញលើពីនេះទៅទៀតផលិតកម្ម YG នឹងធ្វើការផ្លាស់ប្ដូរ Jisoo ទៅជាសិល្បករទោលផងដែរហើយពួកគេសប្បាយរីករាយជាមួយការថត MV ទាំងមូលនៅបរទេសផងដែរយ៉ាងណាមិញអាល់ប៊ុមទោលមួយនេះនឹងធ្វើការបង្ហាញខ្លួនជាលើកដំបូងរបស់ Jisoo ក្នុងនាមជាសិល្បករទោលហើយកាន់តែខិតជិតមកដល់ក្នុងពេលឆាប់ៗនេះដោយសង្ឃឹមថានឹងផ្ទុះការចាប់អារម្មណ៍ក៏ដូចជាការគាំទ្រពី Fan ៗជាច្រើនជុំវិញពិភពលោកពេលនោះ Jisoo នឹងកាន់តែល្បីល្បាញនៅលើពិភពលោកថែមទៀតផង។